ខិតខំដណ្ដើមមកវិញនៅសន្តិភាពដែលបាត់បង់នៅផ្នែកមួយនៅតាមព្រំដែនកម្ពុជាថៃតាមរយៈទង្វើឆ្ពោះទៅរកសន្តិភាពគ្រប់គ្រងសន្តិភាពហើយសូមកុំដឿមដាមតទៅទៀតអាដៀមដាមតទៅអរគុណសន្តិភាពហ្នឹងដែលគេយកទៅជាពាក្យលេងសើចឥឡូវคล้ายទៅជារឿងដែលវាកាត់ពិតទេឥឡូវគេកំពុងលេងសើចទៅលើអាពាក្យយុទ្ធសាស្ត្រស្ងាត់តែមិនស្ងៀមរបស់នាយករដ្ឋមន្ត្រីសប្តាហ៍ថ្ងៃប៉ុន្តែណែខ្ញុំគ្រាន់តែចង្អុលឲ្យណែមួយតែមួយទេមុនវាយគ្នានឹងក្នុងពេលវាយគ្នាក្រោយវាយគ្នាតបយើងមានអាវក្រោះនិងមានមួកដៃគ្រប់គ្រាន់យើងធ្វើបែបព្រោះយើងគិតថាមិនមានស្គីមប៉ុន្តែឥឡូវវាលើសពីការគ្រប់គ្រាន់ហើយខ្ញុំកណាខ្ញុំសង្ឃឹមថានឹងនាំចេញអាវសុវត្ថិភាពនេះចេញទៅផ្គត់ផ្គង់ឲ្យប្រទេសក្រៅទៀតបើសិនគេបញ្ជាទិញហើយម៉ាករបស់ឈ្មោះគឺ DSS ហើយខ្ញុំកណាខ្ញុំធ្វើតកែបាទ